បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីណិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ៣កើតខែមិថុនាឆ្នាំវកអាទិស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី30ខែមករាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានតុលាការរាជធានីភ្នំពេញក៏ហៅសកម្មជនដីធ្លីតំបន់បឹងកក់ពាក់ព័ន្ធនឹងអំពើហិង្សាជាមួយសន្តិសុខខណ្ឌដូនពេញលោកកឹមសុខាថាករណីឃាតកម្មលើលោកបណ្ឌិតកែមលីមន្ត្រីអាជ្ញាធរដឹងរឿងពិតប៉ុន្តែគ្រាន់តែអ្នកទាំងនោះធ្វើជាមិនដឹងដើម្បីកុហកនិងបោកប្រាស់ប្រជាពលរដ្ឋតែប៉
ចាសសម្រាប់ចុងបញ្ចប់នៃការពិធីផ្សាយរបស់វិទ្យុខ្មែរប៉ុននេះថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសម្ដែងដោយដល់ស្ដីអំពីយុត្តិធម៌និងសន្តិភាព ចាសលោកអ្នកនាងជាទីមេត្រីលោកដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន តុលាការរាជធានីភ្នំពេញក៏ហៅសកម្មជនដីធ្លីតំបន់បឹងកក់ពាក់ព័ន្ធនឹងអំពើហិង្សាជាមួយសន្តិសុខខណ្ឌដូនពេញលោកពេជ្រវាសនារាយការណ៍ជូនព័ត៌មាននេះសកម្មជនដីធ្លីតំបន់បឹងកក់ម្នាក់ត្រូវបានតុលាការស្លាដំបងរាជធានីភ្នំពេញចេញដីកាកោះឲ្យចូលបំភ្លឺក្នុងសំណុំរឿងហិង្សាមួយកាលពីឆ្នាំ2016ដីកាកោះចុះថ្ងៃទី20មករាឆ្នាំ2017របស់ព្រះរាជអាជ្ញារងនៃអយ្យការស្លាដំបងរាជធានីភ្នំពេញលោកងឿនពេជ្រ បានកោះហៅលោកច័ន្ទពុទ្ធិស័កសកម្មជនដីធ្លីតំបន់បង្កក់ឲ្យចូលបំភ្លឺនៅថ្ងៃទី8កុម្ភៈពាក់ព័ន្ធនឹងមិនដឹងបង្កហិង្សាដោយចេតនាទៅលើបកគោឈ្មោះតែចន្ទធូនិងឈ្មោះសំសុធារាក្នុងដីកាកោះដដែលនោះបានបញ្ជាក់ថាលោកច័ន្ទពុទ្ធិស័កគឺជាជនសង្ស័យដែលបានបង្កអំពើហិង្សាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016កន្លងទៅ គូរំលឹកថាការពីថ្ងៃទី10តុលាឆ្នាំ2016កន្លងទៅប្រជាពលរដ្ឋព្រមទាំងអង្គការសង្គមស៊ីវិលបានរៀបចំការប្រារព្ធខួបទិវាសិទ្ធិលំនៅឋានដោយមានដង្ហែក្បួនដាក់ញត្តិតាមស្ថាប័នរបស់រដ្ឋហើយក៏កើតមានអំពើហិង្សារវាងក្រុមសន្តិសុខខណ្ឌដូនពេញនិងប្រជាពលរដ្ឋដែលបានធ្វើឲ្យមន្ត្រីសិទ្ធិមនុស្សរបស់អង្គការលីកាដូនិងប្រជាពលរដ្ឋមួយចំនួនរងរបួស ក្នុងនោះលោកច័ន្ទពុទ្ធិស័កក៏ជាអ្នករងរបួសម្នាក់ដែរក្នុងចំណោមប្រជាពលរដ្ឋដែលបានរងរបួសក្នុងអំពើហិង្សានោះ ខ្ញុំ ពេជ្រវាសនា វិទ្យុ ខ្មែរ ប៉ុស KPR ភ្នំពេញ លោកកឹមសុខាថាករណីឃាតកម្មលើលោកបណ្ឌិតកែមលីមន្ត្រីអាជ្ញាធរដឹងរឿងពិតប៉ុន្តែគ្រាន់តែអ្នកទាំងនោះធ្វើជាមិនដឹងដើម្បីកុហកនិងបោកប្រាស់ប្រជាពលរដ្ឋតែប៉ុណ្ណោះលោកឈឹមកំត្រីរាយការណ៍ជូនព័ត៌មាននេះអ្នកខ្លាំមើលសង្គមនិងនយោបាយជឿជាក់ថាករណីឃាតកម្មលើលោកបណ្ឌិតកែមលីមន្ត្រីអាជ្ញាធរពិតជាដឹងរឿងពិតប៉ុន្តែគ្រាន់តែអ្នកទាំងនោះធ្វើមិនដឹង
ដើម្បីកុហកនឹងបោកប្រាស់ប្រជាពលរដ្ឋរបស់ខ្លួនតែប៉ុណ្ណោះលោកគឹមសុកបានបញ្ជាក់នៅលើ ការសើបអង្កេតនេះតុលាការបានចាប់នរណាម្នាក់ទៀតឡើយក្រោយពីឈ្មោះអឺតអាងហៅជួបសម្លាប់ដែលត្រូវបានចាប់បានក្រោយកើតហេតុនោះ ដែលទៅជាភារកិច្ចលោកបណ្ឌិតបានបញ្ជាក់ថាការបិទការសើបសួរនេះគឺធ្វើឡើងបន្ទាប់ពីតុលាការបានទទួលប្រមូលភស្តុតាងដើម្បីតាក់ទិនរួចហើយលោកគឹមសុខបានបញ្ជាក់នៅលើបញ្ហានេះថានិយាយឲ្យងាយយល់គឺអ្នកដឹងរឿងពិតគឺអាជ្ញាធររបស់រដ្ឋហើយអ្នកកុហកក៏ជាមន្ត្រីអាជ្ញាធររបស់រដ្ឋរឿងបែបនេះបើពុំមានការបង្ហាញការពិតដើម្បីជំរះមន្ទិលសាធារណជននោះទេរដ្ឋាភិបាលអាចនឹងត្រូវគេចោទប្រកាន់ថាមានរបៀបដឹកនាំបែបប្រព័
ខ្ញុំលោកបន្តថាមានមតិថារដ្ឋាភិបាលកម្ពុជាល្មមឈប់បើពិភពលោកនៅរឿងដដែលៗទៀតទៅក្រែងដោយពាក្យចាស់ពលថាបើវីពស់ថ្លាន់ចំកន្លែងស៊យនិងនាំស៊យដល់ខ្លួនឯងដែរខ្ញុំឈឹមគឹមត្រីវិសុខម៉ែប៉ោះ KPR លោកហុងលីមថាជាទង្វើតេរឆានចំពោះការដំឡើងឋានៈដល់អ្នកវិដំណាងរាស្ត្របកប្រឆាំងលោកសុកសានជំរាបជូននូវព័ត៌មាននេះសមាជិកប្រសិទ្ធភាពប្រចាំនៅរដ្ឋវិកតូរីយ៉ាប្រទេសអូស្ត្រាលីបានរិះគន់ការដំឡើងឋានៈដល់អង្គរដ្ឋមន្ត្រីទៀតរបស់លោកហ៊ុនសែនដែលបានព្រួតវិដំណាងរាស្ត្រគណៈបកប្រឆាំងនោះថាជាទង្វើតេរឆានលោកហុងលីមដំណាងរាស្ត្រខ្មែរអូស្ត្រាលី ប្រចាំនៅរដ្ឋវិកតូរីយ៉ាបានរិះគន់ខ្លាំងៗចំពោះរដ្ឋាភិបាលកម្ពុជាដែលបានដំឡើងឋានៈពីសាក់5ទៅផ្កាយ1ដល់បរិសុទ្ធមនៈទៀតដែលបានព្រួតវាដំណាងរាស្ត្រគណៈបកសង្គ្រោះជាតិពីរូបឲ្យរងរបួសធ្ងន់នោះថាជាទង្វើតេរឆានលោកក៏បានរិះគន់ចំពោះចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនសែនដោយថាបានប្រើអំណាចដើម្បីចាប់ខ្លួនអ្នកប្រឆាំងពីបទបរិហាកេរនិងថាបានរករឿងអាស្រូវផ្លូវភេទលើគណៈបកប្រឆាំងដោយពុំសម
ចំណែកមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថាការលើកឡើងរបស់លោកហុងលីមជាសិទ្ធិបញ្ចេញមតិប៉ុន្តែលោកថាបើលោកហុងលីមហ៊ានរិះគន់ខ្មែរខ្លួនឯងថាដេរិឆានបាតាមព្រះរាជក្រឹត្យកាលពីខែវិច្ឆិកាឆ្នាំ2006ដែលទើបចេញផ្សាយថ្មីៗនេះឲ្យដឹងថាលោកឆាយសេរិតត្រូវបានដំឡើងឋានៈពីវរៈសេនីយ៍ឯកសាក់ 5 ទៅជាឧត្តមសេនីយ៍ត្រីផ្កាយ 1 ខណៈតុលាការកាត់ទោសបួនឆ្នាំប៉ុន្តែសម្រេចព្យួរទោសពីឆ្នាំហើយជាប់ពន្ធនាគារមួយឆ្នាំប៉ុន្តែនៅក្នុងព្រះរាជក្រឹត្យមិនបានបញ្ជាក់មូលហេតុថាតើលោកឆាយសេរិតបានសាងស្នាដៃអ្វីខ្លះទើបរដ្ឋាភិបាលដំឡើងឋានន្តរៈ
mean manu mui krom da trâu ban ke skol tha mean khla chi ang kre ptoa robos lok niyok rat mantrei hun sain chumnun 3 neak keu lok sut ban ni lok mau hueun ning lok chai sarat ban chenh mok sarapheap tha puok ke ban prut viey damnang ri kana pa songkru chiet 2 rup keu lok kong saphie ning lok nyo chamran bantop pi trâu ban talaka dos leng lok sut ban ni ning lok mau hueun trâu ban lok hun sain damlang thanantara sak pi thnak vara sanei to sak 4 kanla teu vara sanei ai sak 5 teak tou ning panha នេះនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការដំឡើងឋានន្តរៈស័ក្តិដល់អង្គរៈលោកហ៊ុនសែនម្នាក់ទៀតជាការផ្ដួចផ្ដើមពីមន្ត្រីថ្នាក់ក្រោមដែលលោកថានេះបង្ហាញឲ្យឃើញពីគំរូអាក្រក់ក្នុងសង្គមនិងអាចធ្វើឲ្យប្រជាជនអស់ជំនឿលើការដឹកនាំរបស់រដ្ឋាភិបាលខ្ញុំសុកសានវជុខ្មែរប៉ុស KPR រីកាពីភ្នំពេញ Đáp ý chúc mọi phút.
លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភិក្ខុទី2ចំពោះទី1ហេតុដោយម្ដេចបានជាបារាំងចូលឧបត្ថម្ភការពីខ្មែរការដែលយើងលើកយករឿងពីអតីតកាលដ៏ឈឺចាប់ជូរចត់ខ្លះៗមកពណ៌នាលើកត្រួសត្រាសគឺដើម្បីបំភ្លឺការវិវត្តនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាយើងដើម្បីក្រនជាពន្លឺដល់សតិសម្បញ្ញៈបងប្អូនខ្មែររួមជាតិគ្រប់គ្រប់គ្នា ដែលប្រវត្តិសាស្ត្របានធ្លាប់ស្គាល់ព្រមទាំងមានបទពិសោធន៍ជាច្រើនលើករួចមកហើយឧទាហរណ៍ដែលមានលក្ខណៈត្រឹមត្រូវនោះមិនខ្វះឡើយយួនហាណូយជាឃាតករសម្លាប់បំបាត់ពូជខ្មែរជាសត្រូវស៊ូពូជនៃប្រជាជនខ្មែរមិនមែនតែបច្ចុប្បន្ននេះទេគឺតាំងពីបីរយឆ្នាំម្លេះយួនហាណូយមានដើមកំណើតនៅតុងកឹងនៅក្នុងសតវត្សរ៍ទី10ទីក្រុងធំគឺហាណូយ បារាំងហៅជាតិយួនចំនួននោះថាតុងកឺណឺរបស់រុកស៊ីរបស់យួនតុងកឹងគឺដើរឆ្លៀនពីនប្រទេសជិតខាងធ្វើចោលប្លន់ទ្រព្យសម្បត្តិរបស់គេមកចិញ្ចឹមជីវិតនិងវាទីពង្រីកទឹកដីរបស់ខ្លួនមើលចុះក្នុងសតវត្សរ៍ទី14យួនឆ្លៀនពីនចូលមកតាំងទីលំនៅក្នុងខេត្តខាងជើងនៃនគរចម្ប៉ាគឺក្នុងខេត្តខ្វាន់បីង ខ្វាន់ទ្រីនិងទូរ៉េនសប្តាហ៍ថ្ងៃហៅដានាងពីសតវត្សរ៍ទី15ដល់ទី17យួនតុងកឹងចូលរាតត្បាតយ៉ាងព្រៃផ្សៃក្នុងប្រទេសចាមសម្លាប់បំបត្តិពូចាមដូច្នេះនគរចម្ប៉ាទាំងមូលត្រូវយួនវាទីលេបយកទាំងអស់ពីជើងរហូតដល់ត្បូងនគរចម្ប៉ាគឺត្រូវរលីបាត់ឈ្មោះពីផែនទីពិភពលោកក្នុងឆ្នាំ1606យួនតុងកឹងប្រែឈ្មោះនគរចម្ប៉ានេះជាអាណាម ដែលមានរាជធានីឈ្មោះហ្វេយួនតុងកឹងវាទីចូលលោកលុយនគរចម្ប៉ាមិនទាន់រៀបចំទីលំនៅបានស្រួលបួលផងវាចាប់ផ្ដើមរលសម្រុកវាទីចូលមកទឹកដីកម្ពុជាក្រោមជាបន្តបន្តពីព្រោះវាដឹងថាជាដីទំនាបប្រកបដោយជីជាតិគ្រប់បែបយ៉ាងសម្បូរដោយធនធានកសិកម្មស្រូវត្រីនិងបន្លែគ្រប់មុខជាតំបន់កំពង់ផែសមុទ្រនៅចុងសតវត្សរ៍ទី17 ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមមានតែ40,000គ្រួសារទេគឺប្រហែលជា2,000,000នាក់ប៉ុណ្ណោះរស់នៅលើផ្ទៃដី ទំហំ65,751គីឡូម៉ែត្រក្រឡានៅឆ្នាំ1561ស្ដេចខ្មែរឆ្លួសគ្នាពីរឿងដណ្ដើមរាជបល្ល័ងស្ដេចខ្មែរក៏ឈួតម្ខាងនោះក៏រត់ទៅសុំជំនួយពីស្ដេចយួនឈ្មោះគឹងងៀងរូងស្ដេចយួននេះក៏ឆ្លៀតឱកាសវាយកំទេចស្ដេចខ្មែរឆ្លៀនពីនរំលោភចូលមកតាំងទីលំនៅក្នុងអាណាខេត្តប៉ែកខាងកើតនៃទឹកដីកម្ពុជាក្រោមក្នុងខេត្តព្រះសួរនិងខេត្តព្រះចង្វានៅក្នុងឆ្នាំ 1　ដូច្នេះអាណាខេត្តក្នុងកម្ពុជាក្រោមទាំងមូលត្រូវរបេះម្ដងមួយម្ដងមួយធ្លាក់ទៅក្នុងកណ្ដាប់ដៃយួនជាបន្តបន្ទាប់លុះត្រាតែជិតអស់ក្នុងឆ្នាំ 1៦៥នៅសល់ខេត្តព្រះត្រពាំងខេត្តត្រាំងនិងខេត្តជ្រោយទឹកខ្មៅជិត១០០ឆ្នាំក្រោយមកខេត្តទាំងបីនេះក៏ធ្លាក់ក្នុងកណ្ដាប់ដៃយួនដាច់ស្រេចនៅឆ្នាំ 1៦៦ក្នុងរយៈសង្គ្រាមយួនរាតត្បាតលុកលុយវៀតទីកម្ពុជាក្រោមនេះ យួនធ្វើទីរណកម្មកម្ពុជាក្រោមសហជាងសហដូចជាកាលពីឆ្នាំ 1815ដល់ឆ្នាំ 1820 យួនកេនខ្មែរកម្ពុជាក្រោមប្រមូលនាំយកទៅបង្ខំឲ្យធ្វើការយ៉ាងធ្ងន់ទាំងថ្ងៃទាំងយប់
tàng cả đá tàng phiền, ở chiếc bệnh muối, miền bản đáo 27 km, tập tăng 30 mét, chung rớt 2.60 mét, chạp bị khát mọt rút, chênh tờ cát mọt sạm mốt kháng chương tì cọng phiền, đảm bách thơ chiếc khán bồng xe má, bàn cháy cổ viên Campuchia cản đá nâng Campuchia cọng, bệnh chiếc nú, chmua, bệnh vinh tê, bê cầm bóng chiếc bệnh nú, bà mình khmai nát thơ ca lên cáp, dùn chạp khmai áp hộp tàng nú. Mà đồng bây nè, ao chiếc rôn đào khuôn anh, rùi cho ông côi khăn rôn đào, cọp khuôn bằng xa tại cả bàl, phơ chi mông trường kran, xâm rắp đam tài ai ông, phương nít cả đào khăn nà. Bạn đã là khám ai rôn cửa, khám rơ bầm rác rê cả bàl, phơ ở cầm bộp tài. Được nè, tờ miên bị mùi khía, chi anh nô sao rí đào chú chót, rồi hốt đào sập ngay, nì thà, cho cầm phết, rồi dắt cầm bộp tài ông. Trong chân áp môi bòm bạm bày rồi mà phấy, về chích bạch bình tê rút, dùn gọt đạc nọ chướng, mai chỉ nẹ chích bạch đang ớ, thật nơi cần đá bạch, đài miên chùm rớ, vì chất học sập mạt, rút vì tùm lý tùm nục tạc sạm mốt, ai hồ chô bạch bình tê nụ. À nì chá bông bà ôn khmai dướng, đà chọp chùm nón, trơ luôn tạc sạp đang ớ. Dùn, vì tí dọc nô cô châm bạc ở đấy, dọc Campuchia cơ đôi ở đấy, vì việc tự đó khát ná, tì cần lại ná, vì có prách mua chi dùn phìm đài. Mù là hát đài bằng đàl ở dùn vì tí lệp Campuchia cơ đôi, bạn đã nghe rằng ní một bì, tì mùi, rì khmai Campuchia cơ đôi, mình cả thuê bà hề. Vì bước khmai sổ trắng, tôn phlôn, sụp hiếp, mình chất sạp bà rõ, mình mê ta thóa, thuê bốn đạ tiền, mình bê khá. Khơn dũng cỏ rõ hềm rõ hám, đã xong tín khmín tì lùm nữ, khmai tàn tạ đạ tín, chùi tùm nốc bầm rõng, ông bà thóm ao sang tốm nơi cơ bài khuôn. Tôi tự vĩnh, xa dũng ní, chia xa ạ cà tà nhú, cầm nát, thọc tiếp, cỏ lệch, lô lá, chia cháu lôi tăng bì chí, sạc rấy mà tê chị đàm. Nhàng ở khmai thôn trốn, còn nóm cửa xá, thò chạ chánh, bọc băng chào cần lại nú, tờ cán tì cần lại xây vinh, rù tật đấy nơi tù lôn tù lì. Tì phí, cầm hò đặt ngôn chiên kế, cứ sạch cao vị Việt bàn khía, đàn đá mì rịt bà làng, sạch ảnh nế rốt tập bằng dùn, sạch ảnh nó rốt tập bằng xìm. Cả nó, bà tế Campuchia dưỡng, mình lạc nạ đôi chị đáy, trở nộp tội mùi, ta át trô trông tục tốl, nâng nhò nhùa thông thống, đòi tập bí đa rư tì. Vì bữa, mặc hàng chi dùn, mặc hàng tiết chi xìm. Vì bữa tay mù là hạt ni hỡi, bàn chỉ nớ khăn ngồi ra chắc cá sạch ổng đuông, vì chân nằm mùi phóng bàm bày rồi xài sạp rắm. Đó chân nằm mùi phóng bàm bày rồi hà sạp rắm buôn, bèl bà ổng lăng xoay riết, trông chuyên dù thà. Đó bèl phốt bì bà ổng tới, bà tê Campuchia, một chị tớ rôn cửa đời xa dùn nâng xìm, bụt đầy khmai chạy khní mình khàn. Đời xa sạm đạch mi, chì mê cả nạ này sạch sạch nạ Catholic. Chỉ nẹ chùi khả nạc náy nâng ổng bạc thóm, bạc bạc ổng đuông, có xâm rách xin à xông đòi xâm ngắt, ổng bạc tế bà ráng chùi tùm nục bòm rõng kà bìa. Khả nông khai vật chì ká, chân nằm mùi bóng bạc bày rồi hà sập bấy, bạc ổng bàn bàn chú nẹ miền bàn đà xạ kháng sạc sạc Catholic bì nẹ. Lột cối đồ môn tê rô, nâng lột mán thơ đâm ná tự chụp công xôl bà ráng, bạc trăm krong sân hạ bồ rầy. Xông chuối bên chùn xa lì khách rồi bọc bạc ấn, chìa phía xa bà ráng, xô xê đòi xâm đạch mít, tờ thoái xa đạch nà bồ lệ ông tì bấy nây bạc tệ bà ráng. Ở rời dạ ca bì chnám, cư rô hốt đòi chnám mùi bóng bạc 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 b Nâng bà tế chân, ao riêp chấm chặt chánh, phơ xoan đi sách xâm bò nập hiếp, nâng bì nè chạc cám chì mùi bà ọng đuông. Bà bát nô rô đóm, đàl chế bà rì chạc bót rà bò bà ọng đuông, dương chênh mộc bì băng có, rụi xoay riêch, bần tó, nâng khnông chnám mùi bòm bàm bày rối hà sập bàm buồn. Nâng ngay tì đập mùi khai xây hà, chnám mùi bòm bàm bày rối hộc sập bấy. Cô mình cả chốc hạt tà lê khá bà rôn bình khní, rồi viên bà ráng nâng khmai. À nụ nhát ai bà ráng, chôn một chuối cà bì ổ bà thóm tùm nục bòm rồng. Bần tò bì bè nụ mốt, rồi bì bìp chấm sọc tế, tàm bạp sạm mai tùm nớp, trở bàm bạp bát nô rô đóm, tò tùa dọc mọ à nụ vót tàng sọng. Được nè, chạp tàng bì bà ráng chôn một chuối cà bì ổ bà thóm tùm nục bòm rồng. Bì chân nằm mùi bòm bòm bè rồi học sập bấy, đòi chân nằm mùi bòm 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 rồi hà sập bấy.
ក្នុងរយៈពេល90ឆ្នាំនាំមកឲ្យប្រជាពលរដ្ឋខ្មែរនិងប្រទេសកម្ពុជានៅសណ្ដាប់ធ្នាប់របៀបរៀបរយសម្បូរសប្បាយរុងរឿងនិងសន្តិភាពគឺដូចជាហ្វ្រាំងទឹកមួយទប់យួននិងសៀមផ្អាករាតត្បាតលុកលុយប្រទេសខ្មែរការរួមរស់ជាមួយគ្នារវាងបារាំងនិងខ្មែរក្នុងរយៈពេល90ឆ្នាំនេះមិនមានឧបទ្ទវហេតុអ្វីកើតឡើងជាធំដុំទេក្នុងប្រវត្តិសាស្ត្រគេអាចកត់ត្រាជាប់ជានិច្ចថាជាមិត្តដ៏ល្អទៅវិញទៅមកចាអត្តបទចំណ
ខ្ញុំសូមអរគុណលោកអ្នកនាងកញ្ញាដែលបានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីនៅថ្ងៃនេះខ្ញុំសូមអរគុណលោកអ្នកនាងកញ្ញាដែលបានស្ដាប់ការផ្សាយរបស់លោកនាយករដ្ឋមន្ត្រីស្រីទ្រឹមនីសិនអ្នកឯកឯងនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជំរាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីយុត្តិធម៌និងសន្តិភាពចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់លោកហងវិទូដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសំណួរដេញដោលនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទតកតងទៅនឹងយុត្តិធម៌និងសន្តិភាពបាទវាគ្មិនរបស់យើងគឺលោកហងវិទូបាទលោកហងវិទូគឺជាអ្នកវិភាគនយោបាយនិងសង្គមបាទជាដំបូងសូមជម្រាបសួរលោកវិទូបាទបាទសូមជម្រាបសួរលោកសន្តិភាពបាទលោកវិទូថ្ងៃនេះយើងនឹងពិភាក្ស
lược lang tha mà tệ thì môi nữa cứ phía trên dừng lư trên pi mọt là bọt nạn được nòm Campuchia nữa cứ cái nạn bạo phía trên Campuchia tha Campuchia cứ miền son thịt phía hai bản tai sầm rạp một cầm tiết cái bàn lược lang tha miền son thịt phía lu na tai son thịt phía nốt chlo bản trang tiền pleo cai nương pleo chật hay sầm rạp lục tu vinh tha lục tu mưa khơi bẹp nạn đấy sầm rạp tu sơn nạn từng pi này bạn ក្រោយ
លោកវិទូយើងឃើញថាថ្មីថ្មីនេះទៀតនឹងមានការតម្លើងឋានន្តរៈស័ក្តិដល់មនុស្សបុគ្គលពី3រូបដែលបានវាអ្នកតំណាងរាស្ត្រខាងគណៈបក្សសង្គ្រោះជាតិនឹងទូបីជាពួកគាត់នឹងស្ថិតនៅក្នុងការមានទោសក៏ដោយក៏មានការតម្លើងឋានន្តរៈស័ក្តិតាំងពីស័ក្តិ5រហូតមានអ្នកខ្លះឡើងដល់ផ្កាយមួយទៀតនឹងអញ្ចឹងយុទ្ធធរដែលកើតឡើងនៅក្នុងរូបភាពបែបនឹង លោកវិទូអាចឲ្យតម្លៃបានថាតើជាសន្តិភាពបែបណាដែរសូមអរគុណតាមពិតតម្លៃសន្តិភាពវាត្រូវការកត្តាបីទីមួយគឺតកតងទៅនឹងការហៅថាប្រព័ន្ធយុត្តិធម៌ហ្នឹងឯងបើសិនជាក្នុងករណីដែលឧទាហរណ៍ថាមានគេរំលោភទៅលើដំណាងរាជខ្ញុំឧទាហរណ៍ថ្មីៗជាក់ស្ដែងហ្នឹងហើយប៉ុន្តែបើសិនជាយើងមិនថាយករោគជន់ដៃដល់ខ្លួនឬមួយក៏ជន់ដៃដល់ហ្នឹងមិនត្រូវបានផ្ដល់ទីទោស ហើយបើសិនជាក្នុងករណីដែលគាត់កំពុងតែជាប់ទោសហ្នឹងគាត់បានជាបានឡើងតំណែងឡើងបុណ្យស័ក្តិណាយើងគួរតែជាកត្តាធានាយុត្តិធម៌ហ្នឹងគឺមានមួយចំណុចទីមួយចំណុចទីគឺតកតងទៅដល់យុត្តិធម៌ហ្នឹងគឺវាត្រូវតែមានលក្ខណៈគ្រប់ដណ្ដប់ត្រឹមតែបុគ្គលឬមួយក៏គណៈបកឬមួយក៏ក្រុមបុគ្គលមួយចំនួននេះយុត្តិធម៌ហ្នឹងគឺត្រូវតែគ្រប់ដណ្ដប់ទៅលើទាំងអ្នកមានទាំងអ្នកក្រមិនន័យថាបើសិនបើយើង ហ៊ានបងត្រីមកចំណាញ់មិនមែនបងចាប់ចាប់ស្រ្តីជាវ៉ាចាប់តែរៀនអក្រទេគឺយើងអនុវត្តច្បាប់នឹងគឺទូទៅមានថាអ្នកណាក៏ដោយនិយាយរំត្រីក៏ដោយធំបបណ្ណាក៏ដោយបើសិនជាធ្វើខុសច្បាប់ត្រូវតែទទួលទោសតាមផ្លូវច្បាប់ហើយចំណុចទី3ដែលយើងក៏សម្គាល់នឹងគឺថាមានការគៀបសង្កត់មានន័យថាមិនមានន័យថាទោះបីជាមានសន្តិភាពក៏ដោយ ប្រយើងមិនត្រូវប្រើច្បាប់ដើម្បីគៀបសង្កត់ឯងឃើញកន្លងមកគណៈបកកម្មាធិការគាត់តែងតែប្រើច្បាប់ជាឧបករណ៍ក្នុងការគៀបសង្កត់ទៅលើអ្នកស្រុកត្រង់ទៅលើគណៈបកប្រឆាំងនេះជាមួយដែលខ្ញុំយល់ថាអាចធ្វើឲ្យប៉ះពាល់ដល់តម្លៃនៃសន្តិភាពអញ្ចឹងពាក្យថាសន្តិភាពប្រមាណហ្នឹងមិនមែនគ្រាន់តែគ្មានសង្គ្រាមគឺចប់ហើយគឺអត់មានគ្រាន់តែអត់មានសង្គ្រាមគឺចប់ទេគឺវាមើលទៅលើគុណភាព ហើយនឹងស្ថានភាពជាក់ស្ដែងនៃតម្លៃសន្តិភាពហ្នឹងដែរអញ្ចឹងបើយើងវាយតម្លៃវិញយើងគិតថាបើបន្ទុកត្រឹម100%សម្រាប់កម្ពុជាបច្ចុប្បន្នហ្នឹងបានត្រឹមតែ30%ទេបើយើងនិយាយអំពីការអនុវត្តច្បាប់ណាអញ្ចឹងអ្វីដែលសំខាន់បំផុតនៅក្នុងសង្គមមួយគេសំដៅទៅលើថាសង្គមហ្នឹងមានយុត្តិធម៌ដែរឬអត់ហើយយុត្តិធម៌ហ្នឹងវាត្រូវតែគោលបំណងការអនុវត្តច្បាប់ចាំបើសិនជាយើងរស់នៅក្រោមប្រទេសមួយដែលគ្មាន
គុណលោកវិទូសាជាថ្មីលោកវិទូកាលពីម្សិលមិញនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានលើកឡើងថាប្រទេសកម្ពុជាបច្ចុប្បន្ននឹងមានសន្តិភាពហើយប៉ុន្តែប្រសិនបើនៅថ្ងៃខាងមុខគណៈបកប្រឆាំងឈ្នះឆ្នោតទៅវិញមានកើតមានសង្គ្រាមអញ្ចឹងបានន័យថាសម្រាប់ស្ថិរភាពនៅប្រទេសកម្ពុជានឹងលុះណាតែគណៈបកប្រជាជនកម្ពុជាដឹកនាំទៅមិនមានសង្គ្រាមហើយបើប្រជាពលរដ្ឋគិតដល់យល់មិនឆ្ងាយនឹង ចលនតបស់ឆ្នោតគណៈបកប្រឆាំងសង្គ្រាមមិនកើតឡើងភ្លាមៗអញ្ចឹងសន្តិភាពបែបនៅលើការលើកឡើងការនឹកឃើញរបស់អ្នកនយោបាយអញ្ចឹងថាតើនោះជាសន្តិភាពពិតប្រាកដទេបាទសូមអរគុណតាមពិតតែយើងគួរតែស្ដាប់ពាក្យគួរតែយើងមើលឃើញអំពីកំសោយនៃស្ថានភាពនយោបាយហើយកំសោយនៃគណៈបកកណ្ដាលណាទៅហើយព្រោះយើងស្ដាប់តាមពាក្យហ្នឹងមានន័យថាមិនមានន័យថា ក្នុងរយៈពេល30ឆ្នាំក៏តបិបាគ្មានសមត្ថភាពក្នុងការរៀបរៀងមិនឲ្យសង្គ្រាមកើតឡើងវិញទេអញ្ចឹងបើយើងនិយាយថាម៉េចយើងនិយាយថាតម្លៃនៃសន្តិភាពកើតឡើងវាលុះត្រាតែគណៈបកប្រជាជននឹងគឺនៅការអំណាចហើយបើសិនបើគ្មានគណៈបកកាន់អំណាចគណៈបកប្រជាជនកាន់អំណាចគឺនឹងការសង្គ្រាមអញ្ចឹងមានន័យថាម៉េចមានន័យថា คณะปะประชาชนกัมพูชาอยากไปเชียงซามในชั้นขมิ้นเท่าไอ้มวยดำไปกระดอนดำไล่ดอสันเดียดีมีในท่ามีนสันเดียบ้านลูกนาตายลูกนายในการดำไล่ก็ต้องแบบคนนายอยากการดำไล่ก้าวสังเกตดีมวยปีปียังเมื่อเคยหนึ่งปีคณะปะการดำไล่นั่นคือกอดกรอนแต่ปลาเปลี่ยนนี่ดำไปกลุ่มเรียมกลุ่มแห้งแห้งบรรลัยกระดอน แต่งคณะปะประชาชนพ้องบรรลัยกระดอนปีบรอดได้กระปุ่งตะบะสมาพ้องแต่ตามเต้าเวียเจริญมวยได้ยังกระทำมันอายจะรู้เจ๊โดยสายโดยสารเลยกระตาใบหยางปีมวยประสมบาการสังเกตบ้านลูกนาแต่สังเกตมันคือตะวันป
លោកទូអ្វីដែលលោកហ៊ុនសែនលើកឡើងនឹងថាបើគណៈបកប្រឆាំងឆ្នះឆ្នោតនឹងការសង្គ្រាមអាចអញ្ចេះទេព្រោះអ្នកដែលមានអាវុធមានកម្លាំងមានសមត្ថភាពដែលធ្វើសង្គ្រាមបានមានតែគណៈបកប្រជាជនកម្ពុជាទេអញ្ចឹងបើគណៈបកសង្គ្រោះជាតិនឹងជាប់ឆ្នោតសង្គ្រាមនឹងគឺអាចកើតចេញពីគណៈបកប្រជាជនកម្ពុជានឹងតែម្ដងដែលក្រាញអំណាចមិនព្រមឲ្យអំណាចនឹងទៅខាងគណៈបកដែលគេជាប់ឆ្នោតថ្មីនឹងអាចចេញពីអញ្ចឹងវិញទេបាទចំណុចនេះខ្ញុំគាត់ថាប្រហែលជាអាចខ្ញុំគាត់ថាប្រហែលជាអាចក្នុងករណីដែរសង្គ្រាមផ្ទុះឡើងបានលុះត្រាតែគណៈបកកាន់អំណាចនឹងគឺជាអ្នកដែលបញ្ឆេះដោយខ្លួនឯងឬមួយក៏អាចកើតឡើងនៃការដណ្ដើមអំណាចនៅក្នុងជួរគណៈបកប្រជាជនខ្លួនឯងផ្ទាល់ដែលមិនតកតងជាមួយនឹងគណៈបកប្រឆាំងឬមួយក៏តកតងទៅចលនាណាមួយទេអាចទូឡើងដោយសារអីដោយសារតែវាអាចសង្គ្រាមកើតឡើងក្នុងពីរករណីខ្ញុំសូមលើកទី1លោកតាតែគាត់ជាប់ឆ្នោតហើយបាទគាត់ជាប់ឆ្នោតហើយតាមគណៈបកប្រឆាំងជាប់ឆ្នោតហើយគាត់មិនព្រមគាត់អាចនឹងទៅរកកំណត់អង្គបរទេសមកពីណាដែលយើងឃើញហើយគំរូនៃអ្នកដឹកនាំយើងសម័យបុរាណហ្នឹងគឺតែងតែមិនសុខចិត្តទៅនឹងការតាមអំណាចរបស់បុគ្គលណាមួយតែងតែពឹងបរទេសដើម្បីឲ្យមកព្រោះសង្គ្រាមផ្លាស់អំណាចផ្លាស់ទឹកដីហ្នឹងអានឹងជារឿងមួយដែរយើងឃើញឲ្យវាអាចនឹងកើតឡើងច្រើនដែរបើមិនបានអ្នកយុបាយនៅតែមានកម្រិតចាស់កម្រិតបែបហ្នឹងហើយទី2សង្គ្រាមនឹងអាចកើតឡើងបានលុះត្រាតែក្នុងគណៈបកហ្នឹងគឺដណ្ដើមអំណាចគ្នាឯងហ្នឹងមិនទៅទីហោថាខ្ញុំមិនទុកចិត្តឲ្យបុគ្គលកកាន់អំណាចយូរពេកខ្ញុំចង់កាន់ខ្លួនឯងម្ដងហើយហ្នឹងអាចបង្កចំនួននៅក្នុងគណៈបកហ្នឹងអាចនឹងបច្ចេកទេសសង្គ្រាមហើយចុងក្រោយគឺបានលះមួយនៅក្នុងការបដាអំណាចយោពីគណៈបកឯកជនស្ដាប់វិញនេះជារឿងមួយដែលយើងគាត់ថាគ្រប់បលានៃការដើររបស់គណៈបកកណ្ដាលអំណាចនេះគឺយើងដឹងកលាទាំងអស់ប៉ុន្តែគាត់ថាធម្មតាយើងគ្មានកម្លាំងអាវុធគ្មានអំណាចអីទៅរៀបទាំងគេប៉ុន្តែអ្វីដែលយើងអាចរៀបបានគឺជំនាញទី1នឹងការបញ្ជាការបោះឆ្នោតយើងបោះឆ្នោតឲ្យឬក៏យើងបោះឆ្នោតឲ្យនឹងជាជំរើសរបស់ជាបរិបទដែលគាត់យល់ថាតើបើសិនយើងបោះឆ្នោតដោយគណៈបកប្រជាជនអាចនឹងមានសកម្មភាពអត់ហ្នឹងវាអាស្រ័យទៅនឹងចំណេះដឹងហើយនឹងការយល់ដឹងរបស់ជាបរិបទទៀតតើមានជឿទេហើយតើយើងខ
คลายได้ទេចំពោះសំដីដែលគ្មានមូលដ្ឋានច្បាស់លាស់ហ្នឹងបាទបាទលោកវិទូសម្រាប់ស្ថានភាពសង្គមកម្ពុជាបច្ចុប្បន្នហ្នឹងយុតិធធម៌មិនចំយុតិធធម៌សន្តិភាពមិនចំសន្តិភាពអញ្ចឹងថាតើនៅថ្ងៃខាងមុខអនាគតដ៏មិនថាខ្លីមិនថាវែងហ្នឹងវាអាចកើតឡើងចេញជារូបភាពអីផ្សេងមួយទេបាទបាទសូមអរគុណណាសន្តិភាពយើងគិតថាមិនទាន់មានច្បាស់លាស់ទេដោយសារតែមិនទាន់មានគេហៅថាភាពដំណឹងនយោបាយច្បាស់លាស់ទេពួកប្រទេសកម្ពុជា อาจจะกลับมีสถานะเสรีภาพนโยบายปន្តែឯងចំណាយសង្គ្រាមវិញខ្ញុំគិតថាมันอาจទៅរួចទេហើយប្រសិនបើក្នុងករណីដែលគណៈបកប្រជាជនកម្ពុជាគេថាតន់តែគេកាន់អំណាចបានមានសន្តិភាពអាហ្នឹងមានន័យថាសន្តិភាពហ្នឹងវាអាចបានប្រកបដែរទី 1 ទី 2 ប្រសិនមានអំណាចពួកឈ្មោះញុកញាមួយចំនួនហ្នឹងគាត់តែងតែរពោងយុទ្ធដៃជាបរតហើយគាត់ធ្វើបាបហើយច្បាប់តុលាការកាត់ទោសឲ្យតែអ្នកក្រនខុសអាហ្នឹងក៏ជារឿងមួយដែលមានបញ្ហាធំដែលបាក់ដោះស្រាយទី 2 គឺនៅពេលដែលគាត់បានសម្លាប់អ្នកចេះដឹងនិស្សិតបញ្ញវន្តកម្មជនបាក់ថាមួយចំនួនដូចជាលោកជាវិជាមួយចំណុចហ្នឹងដូចជាលំដាប់កាន់ដៃអីជាដើមខ្ញុំគាត់ថា មានអង្គរឲ្យមានភាពអយុត្តិធម៌កាន់តែខ្លាំងទៅខ្លាំងទៅហើយទី3គឺភាពមិនអព្យាក្រឹតរបស់មន្ត្រីរាជការហ្នឹងគេថាគាត់បំរើបកមិនមែនបំរើផលប្រយោជន៍ជាតិហ្នឹងវានឹងធ្វើឲ្យប្រជាពលរដ្ឋហ្នឹងមិនទុកចិត្តហើយតាមមកគឺតែរឿងនយោបាយសេដ្ឋកិច្ចសង្គមយុទ្ធអយុត្តិធម៌ហ្នឹងវានឹងឆេះរីករាលដាលកាន់តែខ្លាំងទៅខ្លាំងទៅចុងក្រោយប្រជាពលរដ្ឋអាចនឹង เงือบล้างหรือมวยก็ปัจจุบันนั้นบอชนาวตำแหน่งการอำนาจนั้นได้ตายจากประมาณโจบายขนมการกระดอกอำนาจดอยมันบานติดดอกตกปัจจุบันนั้นคือตะมอตะมอเวียตะมอตะมออ่ะปัญหานั้นหนึ่งทะเลตะเลยขณะปะการอำนาจจุนัยจะเป็นเตะในสายในสายแต่ยิ่งเราจำท่าปีนากระดอกจะมีการจีซ้อนที่นั่งใจจะมีการเรื่องบังคับตั้งแต่เรื่องบังคับขนมตุ่มรงน้ำมวยอันนั้นยังมันอาจตั้งสมาร์ทบานนี้ วิธีสองก็ท่าตาปัจจุบันนั้นก็อาจกรองบานปัญหาปัวจิตูเต้ายังเคยให้ตามความเชื่อยังมันอาจจวนก่อนนานามันเอาบัดหมดมันเอากี่สายบ้านเองบัดสนุยยังจวนก่อให้ยังบัดหมดมันเอากี่สายอันนั้นเป็นข้อความที่จะตามความเชื่อให้มันได้มันโน้จิตูเต้าแต่เป็นอะไรเกี่ยวกับยิงสร้างเป็นอะไรเกี่ยวกับการเกี่ยวกับมันสกัดทางเกี่ยวกับเวอร์จับวิธีในการนั้นมุ่งตอบตัวหนึ่งเหมือนกันนั่นคือยังเก่าแต่โยกระจับพร ยังดังๆให้จำนวนที่ปีคือแต่ตรงกันนั้นประสบการณ์เราถึงมีพิบมันประกอบในสังคมที่มันยังไงก็ท้อพิบมีหนังสือเอาไว้สังคมเกี่ยวกับการเมืองก็ยังมีวิธีการมุ้ยโดยเฉพาะอย่างที่ฮอตฮะยังคล้องเคยให้รอดทางไปบ้างปกติลุยกระดิกามาจำนวนนั้นก็ประมาณเกี่ยวกับกราบสหายในยุคเชื้อเชื้อรีในจำนวนลีบีโดยเฉพาะอารามาจำนวนในทั้งทั้งไปนั้นคือ วันที่นี้ตะบันไดบ่าวฟริกได้ประมาณกี่ตำแหน่งเป็นปีอำนาจนั้นก็โดยสารแต่เรื่องเปิดประวัติรวยการอำนาจทั้งหลายก็อาจจะก่อจองการอำนาจต่อมาป้อนชนะดีกันนี้ยังมันทำแต่ประชาชนปองประชาชนที่สมัยสากลมันตราชีพก็มันก็ทางเกณฑ์มันอาจโชดออกได้ช่วงเวลาใดในจำนวนที่ไปนั้นคืออ่าอาวุธจะทุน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 
ឲ្យ ខូច នៅ រូប ភាព បាត់ បង់ នៅ កិត្តិ យស របស់ គណៈ បក ប្រជា ជន កម្ពុជា ខ្លួន ឯង តែ ឡា ពី មុន មក យើង ទទួល ស្គាល់ ថា គណៈ បក ប្រជា ជន កម្ពុជា គឺ បង្កើត ឡើង ក្នុង គោល បំណង បដិញ្ញ បារាំង កុំ ឲ្យ គ្រប់ គ្រង ខ្មែរ ហើយ រំដោះ ប្រទេស ខ្មែរ ក៏ ប៉ុន្តែ បើ សិន តែ យើង ធ្វើ មក ល្អ ឈ្មោះ របស់ គណៈ បក ប្រជា ជន កម្ពុជា ដែល កសាង មក ចិត្ត រាប់ សិប ឆ្នាំ ហើយ គឺ នឹង ត្រូវ រលាយ ក្នុង ដៃ របស់ បុគ្គល មក ក្រាប់ តូច អា នេះ ជា រឿង មួយ ដែរអាយើងគួរតែគិតថាចំណុចទី4អ្វីដែលកើតឡើងហ្នឹងគឺវិជាបរដ្ឋនឹងលេងទុកចិត្តហើយបានផលប្រយោជន៍វិញគឺនឹងធ្លាក់មកលើគណៈបកប្រឆាំងវិញទោះបីគណៈបកប្រឆាំងមិនខ្លាំងខ្លួនឯងក៏ដោយប៉ុន្តែបើសិនបើយើងខុសច្រើនទេចង់មិនចង់គេនឹងជឿរើសគណៈបកណាផ្សេងដើម្បីឆ្លាក់ដូរនៅអំណាចប្រចាំបាទបាទលោកវិទូបានលើកឡើងថាបើមានការជិះជាន់នឹងមានការរើបម្រាស់
hay rư bẹp ná bà nẹ cầm lại bà chạy bọn mình thả lùi gửi miên nẹ quàm trô gửi miên à vốt dụt tư phôn gửi miên miên tiàng mà hàm nay rư có bất tế lẹ mục nơi phí khói khôn đông chạm chù cho tiết hay rư đào lùi bẹp ná đáy lùi tù khôn cả này rư nâng cư nhóm cơ thả miên bày cả này tì mối bài thả rư nâng cư ác nâng rư đánh bì สมาชิกในคณะประชาชนกองเชียร์ตัวละมองในทางนั้นในทางคอมร้าเยี่ยมคือด้านนอกประเทศก็มันจำนวนก็ตัวไปยี่เกี่ยวกับมันในประเทศกลางมันก็เป็นทางเกี่ยวกับโตในแต่ละน้องโดยเฉพาะจันโตปีโควิดตามมันสิจิ้งปิงอย่างนี้เราประเทศยุ่นก็เกี่ยวโตที่ประเทศใดโตในมองสมาชิกมันในน้องดังนั้นเราประเทศลาวก็เกี่ยวกับโตภูมิเยอะเกี่ยวกับโตกันนี้ ป่ะปัญหาในเรื่องไล่ลงไปคำชี้ปัจจัยต่อไปสมัยจะคำปั่นก็มันเย็นการโตสมาร์ทพีบอยอยู่ตั้งแต่เลยจังเป็นหนังอาชาเป็นหนึ่งเตรียมโดยเตรียมเรื่องไล่ทางหนังอาเป็นเตรียมการล้างขยายในซาเป็นหนังการบังจ่ายยำนั้นตั้งแต่หนังอาจะมาจีมวยจะมาจีปีหนังอาการล้างเราไปได้ละปัจจัยประวัติก่อนผิดอัดทน ในการก่อนหนังอาจัดวิธีในการน้ำมวยที่ห้องการก่อนหนังอาจปลาเปลืองซาปัจจัยหนังเจ้าการปลาตะกำไอขนมตรงเตยน้ำมวยแต่ยังมันอาจกำหนดบ้างไอจำนวนที่ใบสังเกตได้หนังอาจการล้างนั่นคือที่อาจหนังการล้างขนมการในได้จำทายนั่นคือที่อาจหนึ่งองค์การสถิติเชียนมาจำนวนในยังดังนั้นค่ะบริษัทบาร์ก็เตยน่าเราจะกว่า การนำมาประกาศอยู่ชนะในกวาดบ้านลงสมุนคลังเกณฑ์เฟอร์จุนัดการทางในจ่าตูบาสันเดียมันมีนักหนังการตูเต้เกณฑ์งานตราหังซาหรือที่ห้องแต่ในประเทศเชอรี่ปัจจุบันในประเทศลิบีในประเทศอาหรับมาจำนวนในประเทศแอฟริกมาจำนวนแต่องค์การสามิชีทางยังสมบูรณ์บรรจุจำนวนนั้นเก็บบ้านการบัญชีการให้ดูจีการประชุมตอบต่อองค์การเมืองนอกประเทศได้ไหม คือจีรูปเพียบใบดาวยิมกระทานอาจจะมีนปัจจุบันนับปะกังนายอะไรนั่นมันจะสำรองสำรู้ว่ามันจะมันตัวกระทอยมันเบอร์สถานการณ์ก็แต่รัฐก็แต่บันตังจากบางการนั้นเองก็มันพอดีแหล่งอันใบนี้ก็จะบันตังยิมกระทามีนำนายยิมโดยสบายสยามนี่ก็บันไปถึงเรียกมันอาจตุกยิมส้มมีนองก็คือทีมวยอาจตุกี การเรียบจำในงานสมบูรณ์อำนาจนั้นอัตรมอัตราคนนี้อันนี้ก็ใบปะเป็นน้องก็อาจจะจิ้มลูกการตั้งเรียนมาในที่ปีปีบรอดนั่งอาจจะต่อตัวน้องและขณะนั้นมุ้ยเป็นแต่จิ้มกระทาปีบรอดขมายกว่าจะเหมือนจองปลาหังซาของการถวายปัวยังขมีนอาวุธเงยถึงอ๋อเป็นแต่บัตรสันเดียยังดังนั้นนะเราก็จะมาจำนวนปลาดองจอกดองไปเลยพิมกระทายังทำมวยได้ ที่มันพอได้บัตรสันติมีการเกี่ยวกับการคลังไอที่ใบอันตรายที่เป็นอาโทรอันตรายกรมขนมตุ่มหอมนาม้วนได้ขนมสมมันโทรการตัวเตี้ยนะขนมกลมหอมนาม้วนปัจจัยอันนี้คือจีเรื่องมวยใจเชี่ยวมันพบกระสังบัตรมีกับนาตุ่มตรงปัจจุบันต้องมันนั่งสุดมนุษย์ก็ได้แต่ต้องมันนั่งซ้อนเด็ดเพียบดับไปในซ้อนเด็ดเพียบมันก็จะต้องยังเรื่องที่กระทอนกระไรบ่าลูกประตู สำหรับการจงเกล้าขนมเทียนบอดบอยยื่นทาตาลงมีนไว้จองเลือกลางที่แตะตรงตัวนั้นยุติท้อหนึ่งซ่อนเด็ดเพียบหรือเปล่าสมองคนแตะตรงตัวนั้นซ่อนเด็ดเพียบของไหนเนี่ยพิมพ์โดนทาซ่อนเด็ดเพียบประกอบด้วยลูกนาแต่การจันยมปีจัดบอกลงเยอะนั่นเรียนซ่อนเด็ดเพียบประสันบาร์ขนมจัดวายเยอะเหมือนตอนเรียนซ่อนเด็ดเพียบไปมาเยอะเยอะยมปีเยอะซ่อนเด็ดเพียบมันมีอาจจะรู้ได้ซ่อนเด็ดเพียบแต่ประกอบมีเราจะการล้างของปีการเยอะ ไอ้สันติพิบัติการนั่นคือเวลาเราแต่การล้างของปีการเยอะจะรวมคณิตดังใบบางการสันติพิบนั่นสันบาร์เย็นกระทาสันติพิบเวลาหน้าแต่เจนยิมวัดเยอะเจนจะมีกระหน้าป่าเยอะอันนั้นคือเรื่องมวยจะคอชโกงขั้งหนึ่งถึงที่พี่สันติพิบปฏิบัติการคือเราแต่สันติพิบจะการล้างของปีต่างเราการท้องต่างเราจับมือในทางเรากายก็เหมือนเรามีการวีดอมต่างก่อนสังเกตในตามนักบัญชาหนึ่งที่มาอยู่จะทอมาเลยในสุดตรองให้หนึ่งหน้าปากฉัน ในจำนวนที่ปีนั้นคือสันติเพียบเราจะต้องมีในท่ายังสำนักตัวเลือกสันติเพียบได้ปีจีบรอดนั่งกอดมันเราเปลี่ยนกิจสังกัดตามยาเสพติดกัน
tam ជាបាយសាសនាវប្បធម៌ដែលសន្តិភាពនេះយើងឃើញថាយើងត្រូវការទីចាំបាយដូចយើងខ្ញុំឧទាហរណ៍តទៅទៅនឹងយើងគ្មានសន្តិភាពសុចិតដីសារដីសារតែសពថ្ងៃយើងឃើញថាអ្វីដែលដើរតួនាទីសំខាន់ក្នុងការធ្វើឲ្យមនុស្សនឹងមានសន្តិភាពសុចិតគឺរឿងសាសនាប៉ុន្តែសពថ្ងៃគេបានយករឿងសាសនានឹងមកលាយឡំគ្នាដើម្បីបំពើសាសនានឹងមានន័យថាយើងគ្មានសន្តិភាពសុចិតនៅពេលដែលយើងគ្មានសន្តិភាពទាំងផ្លូវកាយច្បាស់ណាស់ថាយើងមិនមានសន្តិភាពសុ
Yêu thò đấy, cứ yêu thò, bớt xin bao giờ cho ngao ấy, cái nào bà riêng chỉ cái nào bà đây, cùng ru chỉ cái nào bà mua đây, mình bớt chỉ bỏ nó tại con số chẳng bà riêng trao tay, thôi là mình cả cầm nai từng đồng một chút bạn đó, thì bà tay riêng càng nai dùng cho nam đến cả bàn tay bây giờ, cái tập đi tiếp sang con từ lơ chôn đồng cua, từ lơ cái nào bà bớt trắng, trông cái đó ấy. อ่าอายุตะทอนั้นมีนักแคลตะเลือกคือยังเบิ่งโดยที่ฮอทาฮอทาบ้านมันบ้านเวทมุกโรจมได้ดอลคือปฏิบัติบรรดาตกตามเหตุการณ์มันบ่ชนะดอลนี่นะนะเปิ้นได้กดบ้านสําหรับสลบตรองเนี่ยปราดเนี่ยระบัยเนี่ยสถานการณ์มันจนมาจํานวนในคอนโทรลมันเคยอันนั้นปฏิบัติบรรดาตกบ่ตามใหญ่ตามเหตุการณ์มันบ่ชนะดอลยังไงไอ้การในเชิงเชิงที่โดยที่รวมโลกได้ชลีโดยที่เฮาทา ปกติลุยปะปุ่นยมจะได้มันนี่จะตั้งมาตั้งมาแต่ยังสอนเด็กพีก็ได้แต่เรื่องกิจทรวงก็ได้แต่มาแต่มาเป็นนักเรียนตัวเลือกขนาดมาได้การมาจุนายเหมือนจะเชื่อมมันด้วยจากน้องไงนี่จะได้ดีก็น้องไงอนาคตก็ได้เรื่องมันอาจอันสมานสมคมในการกดขันนั่นแหละบัดเพลย์มันจะสร้างชุดไม้ป๊อปจิตรีเมตรัยเกิด สนุนโดยดาวเจตโตนตัวนั้นประเทศบอลยุติธรรมหนึ่งสันติภาพได้มีเวคมันบอกสลายคือโลกห้องวิตูมาดับเป็นนี่เคยทาดับที่จอมจับหายเขียนบางกระทรวงไทยมนกุลต่อการตามนาสตาร์ทบอลเปรย์มัดนั่นกระทรวงไทยมนกุลต่อเวคมันบอกยื้อคือโลกห้องวิตูอักุนจิมเรียบเรียโลกวิตูบ้าน ไกรกรอ
Thank you.
យរបស់វិទ្យុខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកលោកស្រីនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ។